របស់លេងថ្មីបងប្អូនតម្លៃអត់ដល់20000ទេនេះគឺជា OX5 ឆ្នាំ2020បងប្អូនជាប្រភេទឡានខ្លាញ់គោនៅស្រុកខ្មែរយើងអីចឹងបងប្អូនចង់បានឡានថ្មីថ្មីអាចមកមើលកន្លែងយើងបានបាទបងប្អូនមួយគ្រឿងនេះនៅស្អាតមែនទែនទាំងមុខទាំងក្រោយទាំងប៉ាណាមុខនេះមើលមកញាក់សាច់តែម្ដងណាបាទហើយបងប្អូនគុជគេនេះមានរហូតដល់4គ្រាប់ហ៎អញ្ចឹងបងប្អូននេះជិះពេលយប់អីគឺត្រូវម៉ាច់អីមិនបាច់ខ្វល់រឿងថាឡានភ្លឺស្ទើរចិត្តអីទេបាទជិះមួយគ្រឿងនេះទៅដឹងតែញាក់សាច់តែម្ដង ហើយមើលរាងគេបងប្អូនមកមើលរាងគេគឺជួយថាមើលមកពេញភ្នែកតែម្ដងសម្រាប់ MG មួយគ្រឿងនេះហើយបងប្អូនដែលចង់បានឡានថ្មីថ្មីបាទចង់ទិញដាច់វៃដូអាចមកមើលកន្លែងយើងបានបាទព្រោះដោយសារតែឡាននេះគឺជាប្រភេទឡានម្ចាស់ទី1ឯដែលយើងកាត់យកមកហើយយើង check រួចរាល់អស់ហើយអត់មានពុកអត់មានបុកអត់មានច្រេះទេណាបាទហើយខាងក្នុងនេះគឺនៅស្អាតបងប្អូនណាបាទបងប្អូនមើលទាំងកៅអីទាំងជាងទ្វារទាំងដៃចកោត ទាំងប្រអប់លេខមើលមកគឺនៅស្អាតណាស់បងប្អូនមើលតែប៉ុណ្្នឹងដឹងតែម្ចាស់មុនគាត់ថែប៉ុណ្ណាអីបាទហើយនៅខាងក្រោយនេះបងប្អូនយើងអាចជិះគ្នាបានរហូតដល់3នាក់អស់មានម៉ាស៊ីនត្រជាក់នៅខាងក្រោយទៀតហើយបងប្អូនយើងជិះនៅតាមដងផ្លូវអីចង់បើកដបូលខាងលើអីណាបាទដបូលគេនេះគឺអាចបើកពីមុខរហូតមកដល់ខាងក្រោយតែម្ដងបាទចឹងបងប្អូនចង់មើល sunset អីពេលល្ងាចអីអែមហើយបាទហើយមកមើលខាងក្រោយគេបន្តិចបងប្អូនខាងក្រោយគេនេះមើលភ្លើង stop មកគឺស្អាតញាក់សាច់ហ្មងបាទ ពេញភ្នែកតែម្ដងបាទសម្រាប់បងប្អូនយើងដែលចូលចិត្តឡានខ្ពស់ខ្ពស់ហើយចង់បានឡានទលាយអីបាទមួយគ្រឿងនេះស័ក្តិសមបំផុតអីបងប្អូនចុះបងប្អូនយើងដែលអឺចង់បង់រំលោះជាមួយឃ្លាំងក៏បានដូចគ្នាដែរបងប្អូនយើងចូលរួមចាប់ពី30%ឡើងទៅបងប្អូនអាចមកបង់រំលោះបានហើយបាទចង់បង់រំលោះសុទ្ធ100%ដោយមិនចង់ចូលរួមសោះក៏បានដូចគ្នាដែរហើយបងប្អូនយើងបាទមិនថាបងប្អូនជាអ្នកធ្វើការឬមួយក៏អ្នករកស៊ីទេបង់រំលោះបានដូចដូចគ្នាតែម្ដងបាទ។